ញាតិគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីខេម껫មិនលួចឆ្លើយតបទៅកាន់ផលិតកម្មថោនទាំងយប់ថាមេក៏បង្ខំឲ្យឆ្កែអណ ாத ាមួយក្បាលនេះចេះខាំអីក្រោយពីផលិតកម្មថោនក៏ហៅឲ្យជួម ការ២ម្សិលមិញនេះមានការភ្ញាក់ផ្អើលមិនស្ទើរនោះទេក្រៅពីផលិតកម្មថោនក៏ហៅតារាចម្រៀងខេមឲ្យទៅដោះស្រាយរឿងទៅជេរនៅផលិតកម្មក្លាស៊ីទាំងមិនតនចប់កងត្រែជាមួយផលិតកម្មចាស់ដោយតម្រូវឲ្យលោកជុលខ្លួនដោះស្រាយជាកំហិតនៅថ្ងៃទី25ខែសីហាឆ្នាំ2020នេះនៅវិលៀមម៉ង3រសៀល ក្រោយទទួលដំណឹងផលិតកម្មថោនហៅខ្លួនទៅដោះស្រាយរួចមកធ្វើឲ្យតារាជំន ्रिय ខេមហួសចិត្តយ៉ាងខ្លាំងដល់ឋានៈលោកខេមចេញឆ្លើយតបសារយ៉ាងវិញអនឡាញទាំងយប់ថាអរគុណគ្រប់យ៉ាងមេមេពិតជាមេដល់អរមែនច្រើនឆ្នាំមកហើយដែលឆ្កែមួយក្បាលនេះបำរើម្ចាស់ដែលមិនទៀមទេអ வை ឡើយ ហើយក៏មិនដាល់ធ្វើឲ្យមេលំបាកនោះទេក្រាន់តែឃើញលិខិតមួយដែលមេបង្ហោះជាសាធារណៈថាឆ្កែមួយក្បាលដែលស្មោះត្រង់រອບឆ្នាំនេះបំពេញកងត្រានោះគឺពិតជាភញផៅលោះច័ន្ទព្រោះឆ្កែមួយក្បាលនេះមិនដាល់មានបំណងឡើយហើយឆ្កែមួយក្បាលនេះគឺសុំលេឈប់ដោយត្រឹមត្រូវមានទាំងលិខិតលេឈប់ព្រោះកត់ថាផុតកងត្រាហើយតែមេថានៅកងត្រា តែໄຂមួយក្បាលសុំមើលជាច្រើនលើកហើយថាបើនៅនឹងនៅជៀងទៀនតែមេគេចវេះរុញទៅអ្នកនេះអ្នកនោះមិនអោយមើលឬមេចង់អោយខ្ញុំបង្ហាញផុសតាំងតាម Facebook នេះ ខ្ញុំបានឹកស្មានថាមេខ្ញុំដែលសត្វថ្ងៃជាប្រធានមន្ទីរសេដ្ឋកិច្ចនិងហិរញ្ញវត្ថុក្រុងភ្នំពេញមានលុយរាប់សិបលានដុល្លារហ៊ានចាយមិនអស់ជាមនុស្សដែលមានចំណេះដឹងខ្ពស់ប័ណ្ណជាមានគណិតចង់បំផ្លាញឆ្កែមួយក្បាលដែលធ្លាប់រស់នៅបម្រើជាច្រើនឆ្នាំបច្ចុប្បន្ននិយមក្នុងក្រុមហ៊ុនដែលបែងចែកការស្រឡាញ់យ៉ាងឆ្ងាយផុតលែង ទូដឹងថាមេស្រឡាញ់ពួកគេនោះក្នុងឋានៈអវ័យក៏ដោយទាំងដែលឆ្កែមួយក្បាលនេះប្រឹងប្រុសឲ្យម្ចាស់ខ្លាំងជាងគេនៅក្រុមហ៊ុនទូបីមេមិនដែលខ្វល់នឹងបោះឆ្អឹងឲ្យក៏ដោយកោឆ្កែមួយក្បាលនេះគោរពនឹងស្រឡាញ់ម្ចាស់ស្មោះស្ម័គ្របំផុតមេអើយមេមេមើលឃើញតែអ្នកពិសេសរបស់មេទាំងពីរអ្នកដែលមេផ្ដល់ឲ្យគ្រប់យ៉ាងតែឆ្កែមួយក្បាលនេះ ម៉ែមិនដាល់ខ្វល់ទេចង់អោយតែព្រោះក៏ហើយទៅព្រោះម៉ែកុំបង្ខំអោយឆ្កែអណ ாத ាមួយក្បាលនេះចេះខំអីម៉ែអើយទុកអោយគ្នារោគឈ្អឹងចិញ្ចឹមជីវិតនឹងម្ដាយជាស្រ្តី្មៃដល់កំសត់ផងម៉ែក៏ដឹងម៉ែមានដឹងទេថាឆ្កែអណ ாத ាមួយក្បាលនេះដេកហូរទឹកភ្នែកប៉ុន្មានឆ្នាំមុននឹងសម្រាយចិត្តចាញ់ពីម្ចាស់ ប្រហែលឆ្នាំចុងក្រោយសូមបីតែចង់បានជំរៀងចាញ់ក៏ឆ្កែមួយនេះត្រូវរត់ត្រុកត្រង់ដល់រោគបាត់ខ្លួនឯងដែរមេដែលមើលកុំហោះខ្លួនឯងដែលធ្វើដាក់ឆ្កែមួយក្បាលនេះទេបើមិនចាស់ផ្ដលភាពកក់ក្តៅឲ្យតែ5%នៃមនុស្សពិសេសទាំងពីររបស់មេឆ្កែមួយក្បាលនេះសុខចិត្តបម្រើម្ចាស់ដល់ថ្ងៃចុងក្រោយឆ្កែម្នាក់នេះទ្រាំខំធ្មឹងសង្កត់បំផុតព្រោះស្រឡាញ់ម្ចាស់ មានពេលមួយនោះខ្ញុំកេងយមម៉ែសួរខ្ញុំថាកើតអីកូនខ្ញុំប្រាប់វិញថាខ្ញុំមិនចង់ចាក់ចិញ្ចីពីគន្លែងចាស់ទេខ្ញុំមានអនុសាវរីយ៍ច្រើនណាស់ម៉ែប្រាប់ថាគ្មានការជួបណាដែលមិនបែកបាក់នោះទេកូនត្រូវស្ងប់ស្ងាត់ម៉ែកូនទ្រាំច្រើនហើយមិនទេកូនល្ងងងល់ណាស់មិនទេឬមកពីគ្រូសាយើងគ្មានអពុកគ្មានបងប្អូនគ្មានខ្សែគ្មានខ្នង តើខ្ញុំទៅទួលរឿងនេះម៉ៃអើយតើខ្ញុំគូទ្រាំទីទេមែនហើយចេតនាម៉ៃពេលនេះគឺចង់ឲ្យឆ្កែមួយក្បាលនេះត្រូវគេស្អំតល់ច្រកបូករួមទាំងកន្លែងថ្មីម៉ៃចង់ឲ្យគេស្អប់ខ្ញុំមែនម៉ៃមិនពិបាកធ្វើទេរឿងនេះលិខិតអញ្ជើញរបស់ម៉ៃមួយសន្លឹកនេះគឺពិតជាឃើញទឹកចិត្តដល់ថ្លៃថ្លាណាស់សម្រាប់ឆ្កែមួយក្បាលនេះណា ទោះបីដីការកោះរបស់តុលាការក៏ຕົកពេលឲ្យបានយូរជាងនេះដែរបើនិយាយពីផ្លូវច្បាប់តើមេមានបំណងអ្វីហៅថ្ងៃនេះឲ្យទៅថ្ងៃស្អែកពីព្រោះស្អែកមេដឹងឲ្យថាគឺឆ្កែមួយក្បាលនេះទទួលការវិទ្យាគេរោគចំណៃចਿੰចិមក្រពះមែនទេមេក៏ដឹងថាខ្ញុំបានបញ្ចប់ការងារជាមួយគ្នាហើយពេលមុនចាក់ចាញ់ ម៉េចង់មានកម្មពារជាមួយគ្នាធ្វើអីឬម៉េពិបាកទទួលយកនៃភាពជោគជ័យរបស់ខ្ញុំម៉េអើយឆ្កែមួយក្បាលនេះម៉េកុំបង្ខំវាវាសុំមួយរស់ទេមានរឿងច្រើនណាស់ដែលឆ្កែមួយក្បាលនេះលាក់ក្នុងចិត្តដោយមានការឈឺចាប់បំផុតម៉េអាចដាក់កំហុសគ្រប់យ៉ាងមកឆ្កែអនាថានេះបានដើម្បីកតញ្ញូម៉េតែបើព្យាយាមវេយក្បាលឆ្កែនេះអាចនឹង ពេលមួយវាតលច្រោចានេះគឺជាសារមួយយ៉ាងវែងអនឡាញដែលលោកខេមបានធ្វើការផុសទាំងយប់ជ្រៅតែម្ដងដោយសារតៃកេងមិនលក់ជាមួយនឹងសារលិខិតអ៊ិនចឿនក៏ហៅភ្លាមភ្លាមទៅសំណាក់ផលិតកម្មថោនអ៊ិនចឿនថ្ងៃនេះឲ្យទៅជួបថ្ងៃស្អែកដោយថ្ងៃស្អែកគឺចំថ្ងៃនេះតែម្ដងថ្ងៃទី25ហើយក៏ជាថ្ងៃ ដែលផលិតកម្ម галакти ซีนូវ៉ាត្រាទទូលតារាជំនឿងថ្មីចូលផលិតកម្មធ្វើពិធីសន្និសិទ្ធកាសែតយ៉ាងធំផាំងដែរយើងនឹងរងចាំមើលទាំងអស់គ្នាថាតើនឹងមានរឿងអ្វីកើតឡើងនោះដោយសារតែតាមរយៈសារយ៉ាងវិញអនឡាញពីស umnak Luk Kheam បានបង្ហោះនេះសបញ្ជាក់ឲ្យឃើញថា Luk Kheam បានធ្វើលិខិតលាឈប់ត្រឹមត្រូវហើយជាមួយនឹងផលិតកម្ម Thaon ហើយក៏មានរឿងអនចាត់ផ្ទៃក្នុងជាច្រើនទៀតតើបធ្វើឲ្យលោកខេមសម្រេចចិត្តដល់ចែងពីព្រឹត្តិការណ៍ដែលខ្លួនមានឈ្មោះល្បៃលបាយបែបនេះចាយើងចាំមើលទាំងអស់គ្នាថាតើទៅនឹងបន្តបែបណាទៀតនោះចាអរគុណណាស់បងប្អូនទាំងអស់គ្នាតេកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចិត្ត Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជាបន្តទៀតសូមអរគុណសូមគោរពលា អនុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានាងព្រមទាំងអស់គ្នាជាទីមេត្រីមានរឿងអីអញ្ចេះផលិតកម្មថោនបានចេញសេចក្តីប្រកាសដោយបានអញ្ជើញលោកខេមចូលខ្លួនមកដោះស្រាយរឿងមួយនេះជាបន្តចាតែតើមានបញ្ហាអ្វីនោះបន្តទៅឃើញលោកខេមបកស្រាយបတ်ចម្រៀងនៅក្នុងផលិតកម្មកលសិលនោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នា បងប្អូនទាំងអគ្នាប្រហែលជាបានដឹងក៏ដូចជាបានស្គាល់រួចមកហើយថាលោកខេមគឺជាតារាចម្រៀងដ៏ល្បីមួយរូបដែលមាន fan fan ជាច្រើនតាមគាំទ្រគាត់ក៏ជាតារាចម្រៀងមួយរូបប្រចាំផលិតកម្ម Town ផងដែរប៉ុន្តែទៅតាមកាលពីពេលថ្មីថ្មីនេះលោកខេមបានចូលក្នុងផលិតកម្ម Galaxy Nova Tra ចាញ់បတ်ចម្រៀងពីរូបពីរូបជាច្រើនប៉ុន បារាចំរៀងខេមមានឈ្មោះប៉ុតថាប៊ុនសកណារិនបានដើចែងពីផលិតកម្មថោនដែលโลกធ្លាប់ជ្រងអស់មួយទស្សវតមកហើយដោយបានចូលផលិតកម្មថ្មីធ្វើឲ្យអ្នកគ្រប់គ្រងរបស់โลกនិងទស្សនិកជនមានការភ្ញាក់ផ្អើលជាខ្លាំងពាក្យប៉ុនរឿងនេះផលិតកម្មថោនដែលโลกធ្លាប់ជ្រងបានបង្ខោះលិខិតមួយកាលពីពេលថ្មីថ្មីនេះដោយអញ្ជើញលោកខេមចូលមកដោះស្រាយជាមួយក្រុមហ៊ុនដោយលោកមិនតន់ កិច្ចសន្យាក្នុងផលិតកម្មនៅឡើយទេហើយចាញ់ទៅច្រៀងនៅផលិតកម្មផ្សេងក្នុងលិខិតដែលបានបង្ហោះលើបណ្ដាញសង្គម Facebook បានឲ្យដឹងថាខេមបំពេញកិច្ចសន្យាជាមួយផលិតកម្មទៅច្រៀងឲ្យផលិតកម្មផ្សេងតាមខ្លួននៅជាប់កុងត្រាជាមួយផលិតកម្មថោនរហូតដល់ចុងខែធ្នូឆ្នាំ2020ឯណោះនឹងដាក់កំហុសឲ្យលោកខេមជួលខ្លួនមកដោះស្រាយនៅវិល្លេម៉ុង 3:00នាទីថ្ងៃទី25ខែសីហាឆ្នាំ2020ស្អែកនេះចាមានរឿងបាត់ហើយពេលនេះដោយផលិតកម្មថោនបានបង្ហោះសារលិខិតអញ្ជើញមួយទៅកាន់លោកខេមបន្តពីលោកជួលផលិតកម្មក្លាស៊ីណូវ៉ាត្រាចែងប័ណ្ណចម្រៀងជាច្រើនទាំងខ្លួនមិនទាន់ចប់កុងត្រាជាមួយផលិតកម្មថោនដោយកុងត្រាចប់នៅខែធ្នូឆ្នាំ2020ឯណោះតែពេលនេះទើបតែខែសីហាទេ ហើយការណាត់ជួបនោះគឺថ្ងៃទី25ខែសីហាស្អែកនេះហើយយើងនឹងរងចាំមើលទាំងអស់គ្នាថាតើនឹងមានរឿងអ្វីកើតឡើងតើខុសកិច្ចសន្យាបែបនេះនឹងត្រូវបងប្រាក់ឬមួយបែបណាយើងនឹងតាមដានជាបន្តទៀតចា៎អរគុណណាស់បងប្អូនទាំងអស់គ្នាតេកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងគ្រប់កណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា